អាញាឌួងសូរីតាទ្រាំ២ថ្ងៃហើយថាមិននិយាយទេតែទុកលែងជាប់ហើយឆ្នែស្ទែនអាប់ប្រៅយើងខ្ញុំនឹងធ្វើការលំអិតប្រមីនេះបាត់បន្ទាប់ពីអាញាធោអັບស្រាបានបើកប្រតិបត្តិការចាប់សត្វស្វាចែង២តំបន់អង្គរខេត្តសៀមរាបដោយអាអាំងថាបានធ្វើឲ្យបះពាល់ទៅដល់ប្រាសាទបុរាណនិងអ្នកទីសចតដែលបានទៅទីសចតនៅទីនោះក៏មានប្រតិកម្មយ៉ាងខ្លាំងៗពីសំណាក់ប្រជាពលរដ្ឋដែលរស់នៅតំបន់នោះជាមួយនឹងមន្ត្រីអាញាធោអັບស្រាមួយប្រៅធំ lang phaal peng bananh song kom facebook rahot pveu au kanya duong solidare banchay nei <laughs> prattakam nei tamvul montrey ruk nu phang dai chompuo kae chap sat sva bae ni kanya duong solidare ban mahos sat tha khnyom ko thloap sva neu ti nu ban khvaat khnyom tia cheik pi dai ba tia cheik pi dai rahot men snam chiem nang sanlak dai tae khnyom mon thloap prokam khang nang puok ko te pruo sat kdei monok kdei mean kae srey khlien nang mean leakana kou aoy salanh pseing pseing khnie tae panoh puo mneak ni ការវិការនឹងសម្ដីមិនស័កសម្មនឹងមន្ត្រីបម្រើប្រជាជនទេលោកគូត اہے មាននីតិវិធីក្នុងការចាំពួកគេដៅចំណៀងដោយដាក់ធ្នាំសណ្ដំនៅក្នុងចំណេះអាហារហើយនាំពួកគេទៅកន្លែងផ្សេងចេញពីទីនេះសួរថាមុននឹងប្រាស់នីតិវិធីបាញ់តម្លាក់ពួកគេរហូតមានរបបស្នាមនិងស្ថាបនឹងតើឲ្យលោកមានបានធ្វើការពិចារណាជាមួយនឹងគណៈលើហើយឬនៅលោកនិយាយមកបន្តមនុស្សឬក៏តាយាយឬក៏ភ ්‍ය ូជាអ្នក ឲ្យចំណៃបានជាពួកគេធ្លាប់អញ្ចឹងចុះលោកមានធ្លាប់គិតវិញទេថាស្នាមញញឹមនៃសัตว์ស្វាទាំងនេះទាំងតូចទាំងធំបំលបើដោះកូនពោកូនមកក្រោយដែលបងហោះសព្វសាយទូទាំងពិភពលោកអោភ្ញៀវទេចង់គេបានស្គាល់ថាពួកគេទាំងនេះរស់នៅក្នុងទឹកដីអង្គរនៃយើងមិនក៏មិនសរសើរក្រុមពូពូអ្នកថតផងចុះអ្នកថតរូបសំអាងកាថតរូបសព្វសាយពាណិជ្ជកម្មផ្សេងផ្សេងជាលក្ខណៈបុគ្គលសោះ មិនពាក់ព័ន្ធទៅនឹងផលប្រញោចជាតិសោះហេតុអ្វីមានការអនុញ្ញាតឲ្យថត់ស្ទើតែគ្រប់កន្លែងខ្ញុំនិងក្រុមគ្រួសារខ្ញុំពិតជាមានការប្រតិកម្មចំពោះចំណាត់ការដល់សហគមន៍ខើនេះខ្លាំងណាស់សួរថាបើโลกជាស័ក្តិស្វាមួយក្បាលនោះវិញត្រូវគេបាញ់ទម្លាក់មកស្លាប់តើប្រពន្ធកូនលោកឈឺចាក់នៅការប្រព្រឹត្តរបស់โลกដែរឬអត់លោកគួរតែបន្តថយអធិយាប័តអសិលធមចំពោះតាយាយនិងអ្នកថែរកษาនៅទីនោះផង វិធីសាស្ត្រនៃការចចាមានច្រើនហេតុអ வை លោកមិនចេះនិយាយបែបនោះមកកាន់ធ្វើគាត់ទៅត្រាំពីថ្ងៃហើយថាមិនចាំនិយាយទេតែទប់លែងជាប់ហើយប៉ះអ្នកស្រឡាំងស័ព្ទដូចខ្ញុំតែបើអ្នកមិនសនាញ់ដឹងតែគេមិនយល់ពីអារម្មណ៍មួយនេះទេបាទនេះគឺជាការបង្ហាញរបស់កញ្ញាដួងសូរីដាបាទខ្ញុំពិតជាគ្រប់ត្រូលចំពោះ ពីសំដីដែលតញ្ញាបានលើកឡើងនៅក្នុងបណ្ដាញសង្គម Facebook ពិតប្រាកដមែនហើយខ្ញុំពិតជាសរសើរទៅដល់បងប្អូនពួកមីងដែលគាត់បានថតនៅវីដេអូបាទថតនៅក្នុងវីដេអូជាលក្ខណៈដូចជាឯកសារស័ក្តិស្វានៅក្នុងនំបន់អង្គរអញ្ចឹងពួកគាត់គិតថាគិតបញ្ជាក់តต่อខ្លួនប៉ុន្តែសម្រាប់ជាតិរបស់យើងវិញគាត់ក៏ជាអ្នកដែលផ្សព្វផ្សាយបាទជាអ្នកផ្សព្វផ្សាយដល់ឡអំផាត់ទៅទូតទាំងពិភពលោកថាតំបន់អង្គរយើងមានស្វាហើយស្វានៅក្នុងតំបន់អង្គរយើងមានច្រើន ឬក៏មានឯកសถานលក្ខណៈបញ្ជាក់ថានៅជိုင်းតាមចម្ចាំងប្រាសាទអង្គររបស់យើងមានស្វាជាច្រើនដើមកំណើតសត្វស្វាគឺនៅតំបន់អង្គររបស់យើងបាទនេះគឺជាចំណុចមួយដែលបង្ហាញពីវប្បធម៌របស់យើងផងដែរហើយតែបីបានជីយើងគិតថាគាត់ជាអ្នកគិតពីផលប្រយោជន៍ដល់ខ្លួនទៅវិញចំពោះទស្សនៈនេះខ្ញុំមិនអាចគ្រប់ត្រួត100%ទេខ្ញុំយល់ថាគាត់ក៏គិតប្រយោជន៍ដល់ខ្លួនដែរហើយក្រុមអញ្ញាធម៌ក៏គិតប្រយោជន៍ដល់ខ្លួនដែរ បាសិនជាក្រុមអាជ្ញាធរមិនគិតពីផលប្រយោជន៍តតខ្លួនទេក្រុមអាជ្ញាធរនឹងធ្វើការជួនចិត្តដោយអត់គិតប្រាក់ខែទេបាទអត់គិតលុយអត់គិតប្រាក់ខែហើយសម្រាប់ទស្សនៈខ្ញុំចំពោះអ្នកដែលគាត់បានខត់សត្វស្វានៅឯអង្គរក៏ជាចំណែកមួយនៃការសផ្សាយទៅដល់ពិភពលោកផងដែរបាទអញ្ចឹងសូមចូលរួមជួយគាត់ផងដែរហើយនៅក្នុងការនៅក្នុងនាមគាត់ជាអ្នកថត់សត្វសត្វស្វានៅអង្គរក៏បានចូលរួមនៅក្នុងការប្រតិកម្មយ៉ាងខ្លាំងចំពោះបញ្ហានេះបាទចំពោះបញ្ហានេះ អញ្ចឹងក៏សូមដូចជាអញ្ញាធមនៅទីនេះចាប់វិធីនានាកាបានត្រឹមត្រូវជាជាងការប្រើនៅវិធីសាស្ត្រមិនត្រឹមត្រូវប៉ះពាល់ទៅដល់អាយុជីវិតរបស់សត្វស្វាបាទហើយម្យ៉ាងវិញទៀតសូមអញ្ញាធមស្ដាប់ទៅដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅទីនេះគាត់ដឹងពីវិធីសាស្ត្រនៃការចាប់សត្វស្វាផងដែរបាទបើបសិនជាយើងប្រើវិធីសាស្ត្រមួយដែលអត់ប្រើឬក៏អត់ដឹងពីបច្ចេកទេសនៃការចាប់ឬក៏យើងមិនបានយល់ពីសត្វស្វាជាជាងអ្នកដែលរស់នៅទីនេះទេយើងគូតែសួរយោបល់ពួកគាត់ហើយយើង អនឹងស្វែងរកសត្វស្វាណាដែលកាចយើងចាប់ទៅហើយពួកគាត់គឺអត់មានការហាមឃាត់មិនឲ្យចាប់ទេបាទគ្រាន់តែគាត់ដឹងថាគាត់នៅទីនោះគាត់អ្នកថតគាត់ដឹងថាសត្វស្វាណាដែលកាចសត្វស្វាណាដែលស្លូតបាទសត្វស្វាណាដែលគាត់ចាប់ចេញទៅនិងសត្វស្វាណាដែលមិនគួរចាប់ចេញទៅបាទបានចឹងខ្ញុំមិនមានអីច្រើនក្នុងនេះទេគ្រាន់តែវិជាផ្នែកមួយដែលយើងអាចឃើញថាគាត់ជាអ្នកសប្បាយបាទយើងមិនអាចវិនិច្ឆ័យថាគាត់គិតតែប្រយោជន៍ផ្ទាល់ខ្លួនទេបើមិនជាគាត់គិតតែប្រយោជន៍ផ្ទាល់ខ្លួនគាត់នឹងមិនថតទេមិនថាប់សប្បាយទេ គាត់ទៅធ្វើអីផ្សេងក៏បានលុយដែរជាមួយនឹង YouTube ខ្ញុំចង់និយាយអញ្ចឹងណាអញ្ចឹងគាត់ជាយាមក្នុងការធ្វើហើយជាយាមហើយក្នុងអវ័យដែលខ្ញុំបានលើពីគាត់បានជជែកបែបនេះជាមួយនឹងអាញាធរណានៅទីនោះគឺគាត់រាប់ខែហើយបានតែ16 17ដុល្លារហ្នឹងហើយសុំសួរថាគាត់ជាយាមផងដល់បែបអីគាត់ទៅធ្វើអីផ្សេងគឺបានលើសហ្នឹងទៅទៀតប៉ុន្តែជាចំណែកមួយនៃការឆ្លាញ់ជាចំណែកមួយនៃការចំផ្សត់ផ្សាយនៅអវ័យដែរប្រទេសកម្ពុជាយើងមានជូនទៅពិភពលោករបស់បានបានឃើញអញ្ចឹងណា បានជាងខ្ញុំសូមមកចាប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ចុច Share និងចុច Subscribe លើឆាណែល YouTube <coughs> របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា